ត្រៀមបាយប្រហែលចានទៀតដែរសម្រាប់មួយមុខនេះអានេះគឺជាប្រហុកកសាំងឆាហើយសម្រាប់ប្រហុកកសាំងឆារបស់យើងដែលខ្ញុំកំពុងកច្រាំនេះមានសាច់ជ្រូកប្រហុកកសាំងម្ទេសហើយនិងខ្ទឹមយើងកច្រាំចូលគ្នារៀងម៉ត់ហើយយើងដាក់ខ្លាញ់ដាក់ស្ករក្រហមកូរឲ្យលាងរៀងឡើងជើងក្រោះចាំយើងចាក់អឺដែលយើងច្រាំមិញនឹងចូលមកកូរកូរវាឲ្យរៀងស្ងួតទឹកយើងថែមគ្រឿងមានប៊ីចេងបន្តិចរ៉ូឌីបន្តិចចឹងទៅហើយអ្នកទាំងអស់គ្នាអាចភ្លក់រសជាតិព្រោះពេលខ្លះវាអាចប្រៃដោយសារប្រហុករបស់យើងស្រាប់អញ្ចឹងណាអញ្ចឹងភ្លក់យករសជាតិបែបប្រៃជូរហើយនឹងហឹរទៅណាគេចេះហឹរខ្លាំងដាក់ឲ្យរៀងច្រើនទៅដូចផ្ទះខ្ញុំអីគឺម្ទេសញ៉ាំច្រើនច្រើនណាស់ហើយសម្រាប់បន្លែវិញគឺតាមចំណង់ចំណូលចិត្តថ្ងៃនេះខ្ញុំមានរឿងច្រើនមុខគឺស្រស់ស្រស់ហ្មងទៅផ្សារពីព្រលឹមអញ្ចឹងបានបន្លែស្រស់ស្រស់ល្អណាស់ហើយជាពិសេសគឺផ្កាស្នោហ្មងរដូវនេះគឺសម្បូរណាស់ផ្កាស្នោញ៉ាំឲ្យហើយទៅតិចទៀតអស់ហើយហើយនៅពេលដែលអ្នកនរគ្នាញ៉ាំបើសិនជាមានម្ទេសអាចសាត់ផ្ទាប់មួយមួយទៀតអូធានាចាជាតិហ្មងអូរសជាតិវិញអស់បាយ4 5ចានណាអ្នកនរគ្នាមួយមុខនេះនិយាយមែន។